ចាព័ត៌មានតកតងទៅនឹងវិស័យអប់រំសិស្សស្លាបេធីចាចំនួន26រូបដែលសិក្សាតែជានិតិអេចែកលេខប័ណ្ណពិសោធន៍ដល់សិស្សថ្នាក់ទី12ឆ្នាំសិក្សាថ្មីនៅព្រឹកថ្ងៃទី18ខែតុលាឆ្នាំ2017ស្លាបេធីអន្តរជាតិបានរៀបចំកម្មវិធីសំណេះសំណាលនិងចែករំលែកប័ណ្ណពិសោធន៍ការសិក្សារបស់សិស្សស្លាបេធីនិតិអេចំនួន26រូបជូនទៅដល់សិស្សថ្នាក់ទី12ដែលត្រូវបន្លសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំសិក្សាថ្មី 2017-2018 នេះចំនួន1467នាក់ក្រោមអធិបតីភាពអាយដាមលីឆេងអគ្គនាយកបេតិក្រុបនិងជាសកលវិទ្យាធិការនិងជាសកលវិទ្យាធិការសកលវិទ្យាល័យបេតិអន្តរជាតិនិងលោកជំទាវលោកលីបានឆែកអគ្គនាយករងបេតិក្រុបបានដឹកថាបច្ចុប្បន្ននេះសាលាបេតិអន្តរជាតិមាន21សាខាក្នុងនោះ18សាខាកំពុងដំណើរការនិង3សាខាកំពុងសាងសង់ដែលមានសិស្សកំពុងសិក្សាចំនួន 34,629 នាក់ក្នុងឆ្នាំសិក្សា 2016-2017 កន្លងមកនេះសិស្សសាលាបេតិដែលចូលរួមប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដែលយើងហៅថាបាក់ឌុបនោះដល់ជ្រើសរើសយកទៅការប្រឡងថ្នាក់វិទ្យាសាស្ត្រមានចំនួន1173នាក់ក្នុងនោះនិតិអេមានចំនួន26នាក់ចានិតិអេលេខ1ទូទាំងប្រទេសតែម្ដងនិតិប៊ីចំនួន98នាក់និតិស៊ីចំនួន134នាក់និតិឌីចំនួន165នាក់និងនិតិអឺចំនួន458នាក់ក្នុងការនោះផងដែរឯកឧត្តមលីឆេងអគ្គនាយកបេតិក្រុមបានកោតសរសើរចំពោះសិស្សនិតិអេទាំងអស់ចាទាំង26រូបនិងសិស្សជ័យលិភីទាំងអស់ដែលបានខិតខំប្រឹងប្រែងរៀនសូត្ររហូតទទួលបាននូវជោគជ័យនាពេលនេះឯកឧត្តមក៏បានថ្លែងអំណរគុណចំពោះមាតាបិតានិងអាណាព្យាបាលសិស្សទាំងអស់ដែលបានផ្ដល់នូវឱកាសនិងជំរុញឲ្យកូនៗបានសិក្សាបន្ថែមនៅផ្ទះនិងគ្រប់វិន័យសាលាបានល្អជាទីបញ្ចប់ឯកឧត្តមអគ្គនាយកនិងលោកជំទាវបានប្រគល់នៅលិខិតសរសើរនិងអាហារូបករណ៍ពីអង្គការលីឆេងសិស្សថ្នាក់បរិញ្ញាបត្រ 100% ជូនទៅដល់សិស្សនិតិអេទាំង26រូបដែលត្រូវទៅបន្តការសិក្សានៅក្រៅប្រទេសដូចជាប្រទេសសិង្ហបុរីថៃចិនជប៉ុននិងប្រទេសកាណាដាព្រមទាំងឧបត្ថម្ភថវិកាសម្រាប់ការចំណាយផ្សេងៗក្នុងម្នាក់ៗ2000ដុល្លារដែលសិស្សនិតិអេលេខ1ទូទាំងប្រទេសសកំសៀឯកឧត្តមបានឧបត្ថម្ភថវិកា5000ដុល្លារសម្រាប់ឆ្នាំសិក្សាដំបូងនិង3000ដុល្លារសម្រាប់ឆ្នាំសិក្សាបន្តបន្ទាប់រហូតដល់បញ្ចប់ថ្នាក់បរិញ្ញាបត្រជាមួយគ្នានេះដែរលោកគ្រូអ្នកគ្រូថ្នាក់ទី12ដែលបង្រៀនសិស្សជាប់និតិអេក៏ទទួលបាននៅលិខិតសរសើរនិងថវិកាលើកទឹកចិត្តក្នុងម្នាក់ៗ100ដុល្លារផងដែរអរគុណសាលាបាធីពីថាជាសាលាវិស័យអប់រំបាទសាលាឯកជនវិស័យអប់រំដែលពីបាទតាំងពីថ្នាក់មត្តីរហូតដល់បើនិយាយសាលាបាធីបាទរហូតដល់ថ្នាក់ឧត្តមសិក្សាបាទហើយថាជាក់ស្ដែងគេថាត្រឹមសាលាបាធីបាទកន្លងមកនេះថ្មីថ្មីនេះគឺសិស្សដែលប្រឡងមជ្ឈមសិក្សាទុតិយភូមិទូទាំងប្រទេសគឺបានជាប់និតិអេហើយគឺលំដាប់ទូទាំងប្រទេសទៀតបាទទូលើសិស្សទូទាំងប្រទេសចង់ពិតជាសូមកោតសរសើរយ៉ាងខ្លាំងមែនទែនបាទគេថាដោយសារតែគុណភាពចានិយាយទៅសាលាបេតិធ្វើបានទទួលស្គាល់ពីក្រសួងអប់រំចាពីលើគុណភាពចាគុណភាពនិងន័យសិទ្ធិធម៌បានល្អទទួលស្គាល់ហើយបើនិយាយពីសិស្សសាលាបេតិជាងរងឆ្នាំអត់ដាក់ខានទេរឿងសិនតែអេជាប់ទូទាំងប្រទេសហ្នឹងមិនយ៉ាងអន់ក៏មាន10នាក់យ៉ាងអន់ក៏មាន5នាក់ហើយឆ្នាំនេះគឺ27នាក់នេះទេអេអូ26នាក់បាទហើយថានិទេសអេទាំង26នាក់ហ្នឹងគាត់បានអាហារូបករណ៍ទៅសិក្សានៅក្រៅប្រទេសផងដែរយ៉ាងស្អីហើយបើតាមឲ្យដឹងថាពិភពលោកគឺទទួលស្គាល់ខ្លាំងមែនទែនទៅលើសាលាបេតិហើយគាត់ការទទួលយកសិស្សដែលរៀនបកកាយមានសមត្ថភាពទៅសិក្សានៅក្រៅប្រទេសបាទដូចជាតាមការដឹងគឺប្រទេសថៃចិនជប៉ុនកាណាដាសហរដ្ឋអាមេរិកជាដើមអញ្ចឹងបាទអញ្ចឹងគេថាពិតជាល្អណាស់បាទអញ្ចឹងគាត់ជាកថាជីវវិស័យអប់រំមួយដែលបច្ចុប្បន្នពិភពលោកកំពុងតែចាប់អារម្មណ៍ផងដែរទៅលើសាលាបាធីបាទអរគុណច្រើន